របស់ដែលលុយទិញអត់បានហើយបងប្អូនមួយចំនួនគាត់មើលរំលងអញ្ចឹងណាទី1ការគេអត់គ្រប់តម្លៃអត់បានគ្រប់ពេលដែលបងប្អូនមានពេលគេណាសង្ងំគេអត់បានគ្រប់គ្រាន់ដើម្បីឲ្យសុខភាពយើងហើយនឹងកាយសម្បត្តិយើងរឹងមាំដែរអញ្ចឹងណាពីច្រើនណាបងប្អូនមុនគេ scroll 1ម៉ោងងើបពីគេហ្នឹង scroll 1ម៉ោងទៀតអីចឹងទៅក៏ប៉ុន្តែយើងមានពេលគេគ្រប់ទេប៉ុន្តែដោយសារតែទម្លាប់របស់យើងមិនសូវល្អចេះ scroll មុនពេលចូលគេអញ្ចឹងទៅធ្វើឲ្យយើងគេស្កប់ទី2គឺខ្លួនប្រាណដែលអត់មានជំងឺខ្លួនប្រាណដែលអត់មានជំងឺមានន័យថាម៉េចពេលដែលបងប្អូនអត់ទាន់ឈឺបងប្អូនអត់ព្រមទៅហាត់ប្រាណឬក៏ញ៉ាំអាហារណាដែលជួយដល់សុខភាពល្អហើយពេលដល់ឈឺហើយបានទៅពេទ្យទី3គឺមិត្តភ័ក្តិជិតស្និទ្ធហើយនឹងស្មោះត្រង់ជាមួយយើងបងប្អូនទៅដល់វ័យមួយមិត្តភ័ក្តិអត់សូវមានច្រើនទេដល់វ័យមួយហ្នឹងគឺលុយក៏ទិញលែងបានដែរមានន័យថាពួកគាត់មានការងារធ្វើរៀងខ្លួនគាត់មានគ្រួសាររៀងខ្លួនទី4គឺសេចក្តីស្រឡាញ់ពីមនុស្សដែលយើងស្រឡាញ់អ្នកគេស្រឡាញ់យើងមែនតើគេអត់ត្រូវការលុយ 100%ទេ of course ពេលដែលយើងអត់លុយក៏ពិបាកនឹងទៅឆ្លងម្នាក់ដែរប៉ុន្តែពេលខ្លះបើយើងយកលុយយកមកដាក់មុខវាទៅជាបញ្ហាពេលដែលយើងអត់លុយវាទៅជាបញ្ហាមួយគឺការឆ្លាញ់ក៏អត់មានសូអញ្ចឹងអ្នកខ្លះគាត់យកលុយវាមកទិញទឹកចិត្តពេលដែលគាត់អត់លុយម្នាក់ដែលគាត់ត្រូវការលុយហ្នឹងគឺគាត់លែងមានក្តីស្រឡាញ់ជាមួយយើងហើយ of course អញ្ចឹងបានខ្ញុំនិយាយថាពេលខ្លះលុយអាចទិញក្តីស្រឡាញ់បានទេទី5បងប្អូនគឺសេរីភាពនៃការដើរហើរទៅណាទៅណីអញ្ចឹងណាពេលដែលបងប្អូននៅរៀនឧទាហរណ៍បងប្អូនមានពេលវេលាច្រើនដើម្បីដើរលេងខ្លះដើម្បីតែមើលកុនដើម្បីពេលដែលសម្រាប់ខ្លួនឯងប៉ុន្តែដល់ពេលបងប្អូនដល់វ័យមួយដូចខ្ញុំដល់វ័យ30ខ្ញុំដឹងថាពេលនេះពេលយើង focus ទៅលើធ្វើការរកស៊ីគឺសំខាន់ជាងពេលដែលយើងដើរហើរច្រើនសូម្បីតែដើរជាមួយនឹងបងប្អូនទៅជួបជុំគ្រួសារពេលខ្លះក៏អត់សូវមានពេលច្រើនដែរខ្ញុំជឿថាអានឹងវាជាការរៀបចំរបស់ខ្លួនយើងទេប៉ុន្តែការងារខ្លះវាមិនអាចទៅរួចឧទាហរណ៍ថាបងប្អូនខ្លះគាត់ធ្វើការ16ថ្ងៃក្នុងមួយអាទិត្យហើយអញ្ចឹងការងារខ្លះគាត់ត្រូវបញ្ចប់ក្នុងរយៈពេលមួយអាទិត្យទៅពីរអាទិត្យអញ្ចឹងទៅអញ្ចឹងសេរីភាពនៃការដើរហើរហ្នឹងវាអត់មានដូចពេលយើងនៅរៀនត្រូវការពេលឋានៈតន័យបានមានសារអាទិត្យទេបងប្អូនទី6គឺសំខាន់គឺត្រូវមានឪពុកម្ដាយនៅរស់គឺសំខាន់អ្នកខ្លះតើតែឪពុកម្ដាយស្លាប់បាត់បានដឹងថាពេលវេលាសម្រាប់គាត់ក៏ប៉ុន្តែមួយអាទិត្យម្ដងពីរដងវាអត់ជាច្រើនសម្រាប់យើងទេគ្រាន់តែយើងញ៉ាំបាយជុំគ្នាយើងនិយាយគ្នាលេងសួរសុខទុក្ខគ្នាក៏វាល្អសម្រាប់យើងដែរសម្រាប់ខ្ញុំទី6គឺសំខាន់ដោយសារតែពីក្មេងខ្ញុំអត់សូវមានភាពកក់ក្ដៅពីឪពុកម្ដាយច្រើនហើយពេលយើងមានវ័យច្រើនទៅនៅសល់តែម្ដាយអញ្ចឹងយើងមានអារម្មណ៍មួយថាអូខេអញ្ចឹងពេលវេលាវាដើរលឿនមែនតើអញ្ចឹងបើសិនជាយើងមានពេលវេលាខ្លះសម្រាប់ឲ្យគាត់ហើយយើងពេលវេលាសម្រាប់ខ្លួនឯងខ្លះក៏វាល្អសម្រាប់យើងដែរដោយសារតែពេលដែលយើងបាត់បង់ពួកគាត់ទៅបើយើងដឹងថាយើងទោះបីយើងសល់លុយរាប់លានក៏ដោយក៏យើងអត់អាចយកមកវិញបានដែរហ្នឹងហើយទី7គឺពេលវេលាសម្រាប់គ្រួសារឧទាហរណ៍ថាបងប្អូនមានប្រពន្ធមានប្តីមានកូនហ្នឹងហើយពេលវេលាល្អបំផុតគឺសៅរ៍អាទិត្យឬក៏ពេលវេលា holiday មួយណាព្រោះដោយសារតែទោះបីយើងធ្វើការរកលុយប៉ុណ្ណាក៏ដោយតែពេលដែលយើងអត់មានពេលវេលាសម្រាប់ពួកគាត់គឺពេលពួកគាត់ធំទៅតែខកកូនធំទៅក៏អត់មានក្តីស្រឡាញ់ពីឪពុកឬក៏ម្ដាយអញ្ចឹងទៅក៏អត់មានមនោចេតនាអញ្ចឹងមានបញ្ហាអីកើតឡើងគឺវាអត់សូវមានក្តីស្រឡាញ់ហ្នឹងអញ្ចឹងគាត់ចិត្តដាច់អញ្ចឹងត្រូវការពេលវេលាសម្រាប់ខ្លួនឯងផងពេលវេលាសម្រាប់គ្រួសារផងដើម្បីឲ្យចង់ឲ្យល្អទាំងអស់គ្នាហើយនឹងគ្រួសារមានសុភមង្គលដែរអញ្ចឹងណាទី8គឺសំខាន់ជាងគេគឺស្ថានភាពផ្លូវចិត្តពេលដែលយើងមានលុយគ្រប់គ្រាន់នឹងធ្វើអីមួយឬក៏មានលុយដើម្បីធ្វើ business អីមួយពេលដែលទឹកចិត្តយើងអត់នឹងយើងបាក់ទឹកចិត្តឬក៏យើងធ្វើការអីមួយយើងអារម្មណ៍យកនៅក្នុងខ្លួនណាសូម្បីតែយើងយកលុយទៅពេទ្យព្យាបាលឬក៏ទៅខាងផ្លូវចិត្តព្យាបាលហ្នឹងក៏ពេលខ្លះក៏យើងអាចដូចតាម 100% ដែរអញ្ចឹងយើងត្រូវតែការពារផ្លូវចិត្តយើងបានល្អចេះព្យាយាមរកកន្លែងសុបាយខ្លួនឯងខ្លះរកកន្លែង enjoy ខ្លះហើយនឹងដើរជាមួយនឹងមិត្តភ័ក្តិដែលគាត់អត់សូវតុកសិចច្រើនដើម្បីឲ្យយើងនឹងមានអារម្មណ៍ល្អសម្រាប់ធ្វើការអីបន្តអញ្ចឹងណាក៏ប៉ុន្តែដូចរាល់ថ្ងៃនេះសំបីតែសង្គ្រាមជាមួយនឹង physical ហ្មងមានថាជាមួយនឹងការច្បាំងហ្មងអត់សូវសាហាវជាងដូចសង្គ្រាមផ្លូវចិត្តអីបងប្អូនឧទាហរណ៍ណាតកតងជាមួយនឹងព័ត៌មានការបងប្អូនដឹងហើយពេលដែលមានបញ្ហាជាមួយនឹងព្រំដែន
គឺគាត់ថាបងប្អូនមើលព័ត៌មានបងប្អូន stress បងប្អូនគេលក់អីទៅអាហ្នឹងឯងដែលធ្វើឲ្យផ្លូវចិត្តយើងអារម្មណ៍មិនល្អអាហ្នឹងឯងចាំថាយើងត្រូវចេះ control អារម្មណ៍របស់យើងឲ្យបានល្អហើយការពារផ្លូវចិត្តយើងបានល្អដើម្បីឲ្យសុខភាពយើងបានល្អដែរអញ្ចឹងណាសរុបមកវិញទាំងអស់នេះហើយគឺជាបញ្ហាតាក់ទងជាមួយនឹងលុយអត់អាចទិញបានទេហើយបងប្អូនមួយចំនួនគាត់មើលរំលងដែរអញ្ចឹងណាពេលដែលខ្ញុំអាយុមុនអាយុ30ខ្ញុំក៏មើលរំលងទាំងអស់ហ្នឹងដែរពេលខ្ញុំចូល30ឆ្នាំបុបបើខ្ញុំថាពេលវេលា30ឆ្នាំរបស់ខ្ញុំចាយពេលអត់ប្រយោជន៍ច្រើនហើយខ្ញុំធ្វើអ្វីដែលខ្ញុំធ្វើឲ្យអត់គិតថានឹងវាល្អមិនល្អអញ្ចឹងណាអញ្ចឹងបងប្អូនគិតម្ដងទៀតទី1គឺតម្លៃឲ្យបានគ្រប់គ្រាន់អញ្ចឹងបងប្អូនគ្រប់ scrolling ណាចូលគេឲ្យបានគ្រប់គ្រាន់7ម៉ោង8ម៉ោងក្នុងមួយយប់ទៅទី2ទៅហាត់ប្រាណបានទៀងទាត់ដើម្បីកុំឲ្យមានជំងឺក្នុងខ្លួនទី3បើមានមិត្តភ័ក្តិព្យាយាមទស្សនាជាមួយពួកគាត់ហើយព្យាយាមថែរក្សាព្រោះដោយសារពេលខ្លះលុយទិញអត់បានហើយមិត្តភ័ក្តិទី4ក្តីស្រឡាញ់ពីជុំវិញខ្លួនមិនមែនថាមកក្តីពុនឬក៏ស្នេហាអីទេសូម្បីតែបងប្អូនក៏ដោយទី5គឺសេរីភាពទី6ទៅលេងឪពុកម្ដាយគ្រួសារទី7គឺផ្ដល់ពេលវេលាសម្រាប់គ្រួសារខ្លួនឯងផ្ទាល់ខ្លួនប្តីប្រពន្ធកូនទី8គឺសុខភាពផ្លូវចិត្តសម្រាប់ខ្លួនឯងចឹងមុននឹងគិតដល់គេយើងគិតពីខ្លួនឯងផងដើម្បីឲ្យសុខភាពផ្លូវចិត្តយើងល្អចឹងអ្នកជុំវិញខ្លួនយើងក៏ល្អដូចគ្នាសិនជាបងប្អូនជួយចិត្តវីដេអូបែបនេះបងប្អូនជួយ follow ខ្ញុំម្នាក់មួយមកហើយប្រាប់ខ្ញុំផងថាបងប្អូនចង់បានវីដេអូបែបម៉េច comment ពីក្រោមមកសម្រាប់ចង់បានវីដេអូបន្ថែមហើយជួបជាមួយខ្ញុំឡងឌីនៅវីដេអូក្រោយបងប្អូន Peace